រុញគ្នាទៅវិញទៅមកបាទព្រំសំណាងតតឆ្វេងមកដៃរបស់កីឡាករខៀវទៅលើព្រំសំណាងអុកគូទឹះ បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូការប្រកួតរបស់កីឡាករគុនខ្មែរយើង បងប្អូនប្រកាសជាស្គាល់ហើយកិត្តិយសគេឈ្មោះរបស់គាត់មកជំនាន់មុនបាទរវាងមួយថៃនិងគុនខ្មែរព្រំសំណាងនេះហើយបាទតែបងប្អូនតែនៅស្គាល់គាត់បាននាំនៅកិត្តិយសគេឈ្មោះប្រកួតនៅលើទឹកដីថៃគុនខ្មែរជួបជាមួយនឹងមួយថៃអញ្ចឹងកាលនោះគឺព្រំសំណាងធ្វើឲ្យកក្រើកបាទនៅលើទឹកដីថៃមែនតើឥឡូវយើងក៏លេខមកមើលការប្រកួតរវាងកីឡាករព្រំសំណាងជាមួយនឹងកីឡាករបរទេសបង្គោលខៀវកីឡាករបង្គោលក្រហមកីឡាករគុនខ្មែរយើងគឺព្រំសំណាងពេលខ្លះគឺគេស្ទើរតែចង់ដាក់ឈ្មោះគាត់ជាស្ដេចបដាល់ទៅហើយពីព្រោះថាការវាយមួយមួយរបស់គាត់ក៏ទោះបីជារៀងយឺតបន្តិចក៏ពិតមែនប៉ុន្តែមួយមួយគឺធ្ងន់មួយមួយគឺចំគោលដៅជាកីឡាករមួយដែលមានតិចនិចបាទការវាយក៏ដូចជាបទពិសោធន៍ចាស់វសាដែរទៅលើការប្រកួតជាមួយគូអន្តរជាតិបាទឥឡូវយើងមកលេខមើលនៅលើសៅសៃរិញវិញគឺកីឡាករបង្គោលខៀវហាក់បីដូចជាឈឺជើងបន្តិចទៅហើយក្រោយពីការវាយបុកបាទទាត់បំបាក់ជើងក្រោមរបស់ព្រំសំណាងទៅលើកីឡាករបង្គោលខៀវធ្វើឲ្យបង្គោលខៀវហាក់បីដូចជាចាញ់ច្រាប់បន្តិចហាក់បីដូចជាញញើតព្រំសំណាងវាយឲ្យទៅដល់ទឹកទេអានេះជាការសង្កេតឃើញតែទោះបីជាយ៉ាងណាក្តីទឹកចិត្តកីឡាករបាទកីឡាករបង្គោលខៀវព្យាយាមបាទកែប្រវត្តិសាស្ត្រព្យាយាមកែតម្រង់វាយបាទធ្វើម៉េចឲ្យដល់ទឹកធ្វើម៉េចឲ្យទប់ទល់ជាមួយនឹងព្រំសំណាងឲ្យបានប៉ុន្តែព្រំសំណាងមិនទុកឱកាសឲ្យបង្គោលខៀវឡើយបាទទាត់ក្រោមទាត់យកទាត់យកបាទមួយជើងមួយជើងរង្គើអស់ហើយបងប្អូនតាំងពីចុងជើងរហូតដល់ចុងសក់បាទយើងមើលបង្គោលខៀវគាត់ក៏មិនធម្មតាដែរព្យាយាមមែនតែនអោបព្រំសំណាងបើមិនអោបទេប្រកាសជាបាក់ចង្តុលជើងហើយបាទបាក់ចង្តុលក្រោមហើយគឺមិនអាចប្រកួតតទៀតទេកន្លែងនេះព្រំសំណាងចង់បបាក់កន្លែងហ្នឹងតែអូអកុជាលើកទី1បាទតតគេផ្លិចគិតថាខ្លួនគេវាយវិញចំស្គៀមដួលអូប៊ីទៀតទៅហើយបងប្អូនបាទព្រំសំណាងយ៉ាងម៉េចយ៉ាងម៉េចចង់វង្វេងទៅហើយព្រំសំណាងមកដៃមកដៃកីឡាករខៀវនេះបាទធ្ងន់ធ្ងន់អានេះគឺព្រំសំណាងហើយនៅតែមួយដៃមួយដៃគាត់trade ទៅចុះបើកីឡាករខុសពីព្រំសំណាងទៅជាយ៉ាងណាវិញបងប្អូនប៉ុន្តែព្រំសំណាងគាត់ចេះបាទគាត់ឆ្លាតគាត់តត់ទៅទល់ក្រោមព្រោះចំណុចខ្សោយរបស់បង្គោលខៀវកីឡាករបរទេសនេះគឺគាត់ខ្សោយជើងបាទខ្សោយជើងប៉ុន្តែការម៉ាត់ការវាយកណ្ដាប់ដៃកែងរបស់គាត់គឺមកឆ្ងាញ់បាទទៅរួចឬមិនរួចកន្លែងនេះបាទព្រំសំណាងដឹងចំណុចខ្សោយហើយបាទអត់លេងលើទេពេលនេះគឺឱកាសឲ្យព្រំសំណាងគឺបំបាក់ចោតែម្ដងទៅទាត់ក្រោមបាទទាត់ក្រោមឲ្យតែញយទៅដឹងឲ្យយើងហើយបងសំណាងព្យាយាមទាត់មួយទៀតគូតក៏ទាត់ដែរមិនទុកទេឲ្យតែត្រូវគោដៅលក្ខខណ្ឌត្រឹមត្រូវអាហ្នឹងយើងរួតជារឿងរបស់យើងទេសំខាន់ខ្ញុំត្រូវតែទាត់បាទចូលហើយខឹងណាស់បាទមើលទៅខឹងជាមួយព្រះព្រំសំណាងណាស់មិនទុកឱកាសឲ្យសំបីតែរួតចេញហើយនៅតែដេញតទៀតបាទសូមអធិស្ឋានផងក្នុងការអត្ថាធិប្បាយដោយសារតែគូប្រកួតមួយនេះគឺហាក់បីដូចជាកំប្លែងពេកហើយបាទកីឡាករអង្គខៀវនេះបាទកែងបុកពីព្រំសំណាងមួយមកកែងទៀតដេកឌឺទៀតបាទព្រំសំណាងទ្របអីក៏ទ្របម៉េះបាទសូមសរសើរទឹកចិត្តកីឡាករអង្គខៀវនេះមែនតែនបាទអញ្ញាកដាកំពុងតែធ្វើការរាប់បាទតើកីឡាករបង្គោលខៀវបន្តទៀតឬក៏យ៉ាងណាបាទបន្តទៀតបាទទឹកចិត្តជាកីឡាករគឺតែប៉ុណ្្នឹងឯងបងប្អូនយើងគិតថាវាឈឺប៉ុន្តែសម្រាប់ពួកគាត់អ្នកហាត់រាល់ថ្ងៃគឺមិនសូវជាឈឺណាស់ណាទេប៉ុន្តែទោះបីជាមិនឈឺយ៉ាងណាក៏សុំដេកសិនហើយ។ បាទទឹកចិត្តថាអត់ចង់ឈប់ទេប៉ុន្តែអាជ្ញាកណ្ដាលបញ្ឈប់ដោយស្វ័យប្រវត្តិមើលទៅមិនអាចទៅរួចបានទេដូច្នេះជ័យជំនះក្នុងឱកាសនេះអ្នកដែលទទួលបាននៅជ័យជំនះបានទៅលើកីឡាករគុនខ្មែរយើង គឺព្រំសំណាងបាទចូលរួមអបអរសាទរផងហើយឆ្លៀតក្នុងឱកាសនេះដែរសូមខន្តីអភ័យទោសរកការអត្ថាធិប្បាយពាក្យពេចន៍មិនសមរម្យសូមអធ្យាស្រ័យចំពោះទស្សនិកជនបងប្អូនអ្នកតាមដានទស្សនាខ្ញុំសូមកុំប្រកែកប្រកាន់អីវាគ្រាន់តែជាសិល្បៈក្នុងការនិយាយតែប៉ុណ្ណឹងឯងបាទចុងក្រោយជូនពរបងប្អូនសំណាងល្អជួបតែរឿងល្អល្អមានភាពសប្បាយពេញមួយជីវិតបាទសូមអរគុណ។